អ៊ុយក្រែនថាទាហានរុស្ស៊ី400នាក់ត្រូវបានសម្ឡັບក្នុងការវាយប្រហារតែមូស្គូថាមានតែ63នាក់ប៉ុណ្ណោះនៅក្នុងការវាយប្រហារចុងក្រោយបង្អស់របស់អ៊ុយក្រែនលើកងកម្លាំងរុស្ស៊ីទីក្រុងគៀវបានអះអាងថាទាហានរុស្ស៊ីប្រមាណ400នាក់បានស្លាប់ គណៈទីក្រុងមូស្គូបញ្ជាក់ថាមានតែ63អ្នកបណ្ដោះបានស្លាប់ប្រធានាធិបតីអ៊ុយក្រែនលោកវ៉ូឡូឌីមៀសេឡេនស្គីបានលើកឡើងថារុស្ស៊ីកំពុងរៀបចំយុទ្ធនាការអូបិនឡៃក្នុងការវាយប្រហារដោយយន្តហោះគ្មានមនុស្សបើកក្នុងកោបំណងដើម្បីបំបាក់កម្លាំងអ៊ុយក្រែនលោកសេឡេនស្គីបាននិយាយថាលោកបានទទួលរបាយការណ៍ចារកម្មដែលបង្ហាញថាទីក្រុងមូស្គូនឹងបើកការវាយប្រហារដោយប្រើកយន្តហោះគ្មានមនុស្សបើកហ្សាហេតដែលផលិតដោយអ៊ីរ៉ង់ការលើកឡើងរបស់ លោកកាលងបន្តពីអ៊ុយក្រែនបានបើកការវាយប្រហារដែលបានសម្លាប់ទាហានរុស្ស៊ីរាប់រយនាក់នៅក្នុងតំបន់ដុនបាសនៅក្នុងការទៅទៅយកដកកម្រនៃការបាត់បង់នៅក្នុងសមរភូមិរុស្ស៊ីបានបង្ហាញថាការវាយប្រហារនេះបានសម្លាប់ទាហានរបស់ខ្លួនចំនួន63នាក់ថ្លែងពីពិធីក្រុងគីវ ក្នុងសន្ទរកថានេះពេលរិត្រីលោកសេឡេនស្គីបាននិយាយថាប្រទេសរុស្ស៊ីមានផែនការធ្វើឲ្យអ៊ុយក្រែនអស់កម្លាំងជាមួយនឹងការវាយប្រហារដល់យុដោយប្រើកយន្តហោះគ្មានមនុស្សបើកលោកបានបន្តថាយើងត្រូវតាមទីធានហើយយើងនឹងធ្វើអវ័យគ្រប់យ៉ាងដើម្បីប្រកាសថាកូដដៅនៃភេរវរៈក៏នេះបារាជ័យពេលនេះដល់ពេលដែលគ្រប់គ្នាពាក់ព័ន្ធនឹងការការពារមេឃគួរយកចិត្តទុកដាក់ជាពិសេស កពយប្រហារដោយយន្តហោះគ្មានមនុស្សបើករបស់រុស្ស៊ីលើអ៊ុយក្រែនហាក់ដូចជាបានកើនឡើងក្នុងរយៈពេលប៉ុន្មានថ្ងៃថ្មីៗនេះដោយទីក្រុងមូស្គូបានបើកការវាយប្រហារលើទីក្រុងនិងស្ថានីយ៍ធម្មពលនៅទូតៀងប្រទេសក្នុងរយៈពេល3យប់កន្លងមកនេះលោកសេលេនស្គីបានឲ្យដឹងថាប្រព័ន្ធការការពារដែនអាកាសរបស់អ៊ុយក្រែនបានបាញ់ទម្លាក់យន្តហោះគ្មានមនុស្សបើកដែលផលិតដោយអ៊ីរ៉ង់ជាង80គ្រឿងរួចហើយនៅក្នុងថ្ងៃដំបូងនៃឆ្នាំ2023ខណៈរុស្ស៊ីបានកំណត់ ចូលដៅលើហេដ្ឋារចនាសម្ព័ន្ធធមពលរបស់អ៊ុយក្រែនអស់រយៈពេលជាច្រើនខែដោយបានបំផ្លាញស្ថានីយធមពលនឹងធ្វើឲ្យមនុស្សរាប់លាននាក់ធ្លាក់ចូលទៅក្នុងភាពងងឹត ក្នុងអំឡុងពេលរដូវរងាដ៏ត្រជាក់របស់ប្រទេសនៅកន្លែងផ្សេងទៀតអ៊ុយក្រែនបានបញ្ជាក់ថាខ្លួនបានវាយប្រហារនៅក្នុងតំបន់ដុនបាសដែលទីក្រុងគៀវបានអះអាងថាបានសម្ຫຼັບទាហានរុស្ស៊ី400នាក់យ៉ាងណាមិញមន្ត្រីរុស្ស៊ីបានជំទាស់នឹងទួលេខនេះដោយនិយាយថាទាហានតែ63នាក់ប៉ុណ្ណោះត្រូវបានសម្ຫຼັບ កងវីប្រហាររបស់អ៊ុយក្រែននៅថ្ងៃចន្ទឆ្នាំថ្មីបានវីប្រហារអាកាសមួយនៅក្នុងទីក្រុងម៉ាកីវកាជាកន្លែងដែលกองកម្លាំងរុស្ស៊ីឈរជើងវាកំពរណាស់សម្រាប់ទីក្រុងមូស្គូក្នុងការបញ្ជាក់ពីការស្លាប់នឹងរបួសនៅក្នុងសមរភូមិណាមួយលើពីនេះវាក៏ជាចំនួនខ្ពស់បំផុតនៃការសម្ឡាប់ដែលត្រូវបានទទួលស្គាល់ដោយទីក្រុងមូស្គូ នៅក្នុងឧបតិហេតុតែមួយចាប់តាំងពីសង្រ្គាមបានចាប់ផ្ដើមកាលពី10ខែមុននៅក្នុងសេចក្តីថ្លែងការណ៍មួយកាលពីថ្ងៃច័ន្ទក្រសួងការបរទេសរុស្ស៊ីបាននិយាយថាកងកម្លាំងអ៊ុយក្រែនបានបាញ់រ៉ុក្កែតចំនួន6គ្រាប់ដោយប្រើប្រព័ន្ធរ៉ុក្កែត HIMARS ដែលផលិតដោយสหរដ្ឋអាមេរិកនៅឯអាកាសលំនៅឋានរបស់กองទ័ពរុស្ស៊ីក្រសួងបានបញ្ជាក់ថារ៉ុក្កែត2គ្រាប់ត្រូវបានបាញ់ទម្លាក់យោងតាមសេចក្តីថ្លែងការណ៍មុនរបស់យោធាអ៊ុយក្រែនមនុស្ស300នាក់បានរងរបួស បន្តបន្ថែមពីលើការបាញ់ស្ម ਾਨ ថាមនុស្ស400នាក់ត្រូវបានស្លាប់សិក្តីថ្លែងការណ៍បានបញ្បន្ថែមថាឧបករណ៍យោធាសត្រូវរហូតដល់10គ្រឿងត្រូវបានបំផ្លាញនិងខូចខាតនៅក្នុងការវាយប្រហារយ៉ាងណាមិញអ៊ុយក្រែនបានបញ្ជាក់ថាការវាយប្រហារនេះត្រូវបានធ្វើដោយប្រព័ន្ធរ៉ុក្កែត HIMARS ឬយ៉ាងណានោះទេដោយទីក្រុងគៀវនៅបន្តរក្សាយុទ្ធសាស្ត្រមិនបញ្ចេញព័ត៌មានលម្អិតជាក់លាក់អំពីការវាយប្រហាររបស់ខ្លួន